ากาซูเกอร์ฟรีเนี่ยมีนจมือตึงนมผอมก็อาจเปิ้ลกำลังบ้านบากาเลือกไปเพชรยะเปิ้ลกำลังสุยสกีเน็ตหนึ่งเลดสมนับจัดติงออกเนี่ย Suzuki Way of Lifeสำหรับพ่อโอนวิทาตาจำนายไปยูเต้ให้การดับบรรจุไอกระซานั้นยึงโยไอกระซามาปิดข้างนาคลาดเอาใบบรรจุไปผูกท่าขนมซิสเตอร์มวยมุ้ยสแตตร์การไอกระซาบรรจุตัวจ้าจ้าชื่อดับบงคือยอมรับมีน่ะกรมจำนวนใบเนี่ยได้ไอ้ผูกกอดปีเนี่ยคือจีปัจจุบันจีนิสต์ในขนมสกอร์ฟิเชลไลนอตันไอ้ยึงจับดามจุดปีชนะไหมดังปีเป็นนึกยมในญี่ปุ่นอะไรได้ยมทเวกาจมูกแข็งสลารีนอตันทเวกาจมูกนังแข็งลูกครูซาซาจ้าดับใบบังกาชีกุมโรงฮะพิบชัยประดับทำไมทำไมไอซักของการรีเสิร์ชน้องกุมโรงเลือกตีมูยังทเวกาท่า voice translation ได้ยังทเว voice with me ได้โดยจิ Google translate บนใต้ยังแปลว่า voice to voice ก่อนนั้นยัยยัยจิขมายมาสนังอ่านปลายจิอังเลยก่อนยัยจิอังเลยมาสนังปลายจิขมายนั่งดับหน้ากาตีมูได้ยังทเวการีเสิร์ชไอ้เป็นนักยูมินิสต์ปีเนี้ยชุมพรกําเฮียงให้นางเวงอีกอดคอมปรังเมนเตนของการทเวนั้นเลียบบองเปเวลีเลียบบองเอชรานะไอ้จะลงไปทักวิกายังมันเจ้าจะปัญหาสำหรับปัจจัยกับวิชีได้ยังเรียนแต่ตัวมวยปัจจัยกับวิชียังจำนายแต่เปเวลีจำนายแต่การกัดคุยเลยคอมพิวเตอร์รีเสิร์ชเลยอินเทอร์เน็ตยังไอ้ตัวตัวบางพอไปยาวจะชราปีอัฐาปยาวปีต่างอ่อนนั้นไอ้ประตอบมายังชั่งทำไมนั่งชั่งพี่บอลดำบุญยังบานจับดามจมูกกวาดมาดองติดบงการเชนชีEnduro บอกมาทีเล่นก่อนนี่มาไอ้ยังบานทรอบบานเตอร์ประเทศมาเลเซียของขายบุญก็ยังทรอบบานปีหนึ่งวันSpecial Bird ปีครั้งหนึ่งมาดองไงแต่ตรงมวยมาชินมวยนั่งจ้าเดี๋ยวไล่แต่ตรงตัวหนังกาพลายปลาปลาในท่าเออไอ้หนังปัจจุบันในเมียนกาปลาปลาในตีนาคลาดูก่อนมันตอนเมียนเตยังกับปงแต่พีเอ็มเฟอร์โปรโตไทป์มีในรองไอ้ยังบีจิมคู่กับบ้าบีจิมเมมโมรีมวยแต่ประกอบทางวิญญาณดำนาคะไอ้ตั้งในต่างอ่อนนั้นยังพีเอ็มเฟอร์จะเซมพอลสันดำไปอย่างแต่กะตุ่มแหล่ตุ่มลงทอมอ่ะนะหนังไอ้กิซามวยจำนวนประตอมาติดยังหนังเฟอร์จะโปรโตไทป์มวยแต่ยังจะกู้จะรูปมาชินคือรูปมนุษย์ไอ้มวยจังไอ้ยังหนังสักการจะมวยสลานอตอนมาดองติดดำไปเฟอร์จะจะรูปเรียงมาชินหนังไอยังหนึ่งทำการ testing เดลเลอร์สระมันตีพวกไอ้ขนมสลาเรียนขนมนอตันยังมี department เซ็นตรงมวยแข่งวอปทอไอ้เซ็นแต่กอดมีตำแหน่งตำแหน่งแข่งสระมันตีโดยคณีกอดคลอกเคยอย่างนั้นให้กอดจับอารมณ์ท่าหนังสาวบองโยตระขนมหนึ่งโดยคณีจ้าในไล่บองจังตลับเตอร์กลายตลับสมรู้ตะคอนติกแต่ตรงแต่หนังกาประกอบไปเชงจังดังท่าประกอบไปเชงนี่ฉลองมาประมาณดำเนินการได้หรือก็เนื้อเปย์เดี๋ยวยังโยตัวบางฮันยังเพรสันเอาตะคังก็ให้ตัดจัดหรือก็แนวเบียดดำไล่พอเราบรรทุกเอายังนั่งแต่มาโดนรู้จิตสไลด์แต่มาโดนหรือก็ยังจำนายเปย์ทำเงินไปยืมซาติมูติปีไอตัวยังบล็อกหรือยังไม่โอเคอะชิทอมาได้การวิธีนั้นมีระยะไปใบไงแต่ไงตีมุ้ยคือเกออินวายเยอะตัวรีบจอมกลายเยอะตัวรีบจอมตกแต่งอินสตอลหรือก็เซตอัพโปรเจกต์พอเยอะทั้งไงตีปีคือจะทั้งไงโอเพนเซเรมานี่ไงจับประเด็นการวิธีจังกวาดมีอินวายแข่งอินเวสเตอร์อินวายแข่งเนี่ยทัวร์การเลือกภายภายในนั้นได้โชว์รูมมาตัวสนะนั่งอาจับอารมณ์ตุ่มเละตุ่มนองขนมกาอาพิวอดมาต่อให้ตีปีนั้นขนมนังได้ยังมีจัดจำนวนปีเนี่ยขนมกากัดกระไดแล้วก็จัดออฟฟิเชียลกอดมาดับประตูกอดออกมาออกปราบไปนะกอดออกปราบขนมกอดจีจัดกอดออกมาไอ้ต่างอ๋อกอดมาสำนักสำนักมวยเยอะไอ้ทัวร์โดยทอมมาดาขนมกาดับประตูจริงจริงยังอาจตีตกมอในทางกอดจีจัดยังหรือกอดจัดเนี่ยเสียงพวกไอ้ต่างอ๋อนั้นกอดสัจจัดเป็นแต่สเปเชียลแต่เลยกลุ่มโรงประเทศนาจังไอ้ชื่อทอมเลือกเป็นในที่อ่ะแต่ตรงจมูกนั่งก็มีนะกลุ่มคนจีจานก็จับอารมณ์เลยเยอะก็ได้นำการมาเยอะก็ได้คอนแทคมาเยอะทำมาเยอะจังอินพรูหรือก็มีแพลนในฉบับล้วไอ้ส่งอีเมลตะกวาดบ้านโครงการอภิวัฒน์อันนั้นจ้าเคยทำเมียนกาดูท่าสปอร์ตฟานแต่ท่าเมื่อที่สมัยเนี่ยมันได้เบอร์เสียยังกอดสมกอลเลยมันแต่งคือมันสมัยเนี่ยมันได้กอดมันล้อมครัวจังเบอร์เสียทางเนี่ยเอาประตูหรือก็ยังไม่ยังดังม้วนอ่ะทางเงี้ยรู้เราไปกอดทเวละขณะท่าปิดแทนตาตัวสนาโดยคณีจังยังประวัตินั่งได้มันได้ม้วนหนังไปยังเชียนเชิงเตอร์ประกวด
យើងធ្លាប់សម័យថាយើងនឹងយកពៀនទាំងនេះមកដែលយើងឃើញថាបើតាមលោកគ្រូមានប្រសាសន៍គឺពៀននេះមានតែ4ទេនៅក្នុងចំណោមជាង30ប្រទេសអញ្ចឹងនៅក្នុងចំណោមពៀន4ជាង30ប្រទេសនៅក្នុងពិភពលោកហ្នឹងគឺកម្ពុជាយើងគឺបានមួយដែរគឺក្រុមបងប្អូនចាអញ្ចឹងឲ្យពិសេសមែនតើថាធ្លាប់សម័យថានឹងទៅបានពៀនអស់ហ្នឹងទេឬក៏គិតថាទៅសាកសិនទៅក៏ប៉ុន្តែសំណួរហ្នឹងតែងតែសួរខ្លួនឯងដែរថាតើធ្វើយ៉ាងណាទៅបានជោគជ័យមកវិញជាធម្មតាលោកគ្រូគាត់សាស្ត្រាចារ្យអីហ្នឹងគាត់ព្យាយាមពុះយើងមានន័យថាគាត់ meeting មួយយើងរាល់អាទិត្យចាថាធ្វើម៉េច well prepare តេសយើងcheck មួយយើង meeting មួយយើងថាយើងរួចរាល់ហើយនៅមានអីទៅ design ឌីអីហ្នឹងយើងត្រូវមានហើយនៅហើយទៅជាភាសាអង់គ្លេសមួយចំនួនថាយើងមិនមែនជា native language ទេអញ្ចឹងយើងគាត់ទៅជួយឲ្យខាង department ខាងភាសាបរទេសហ្នឹងក៏ជួយ check ឲ្យយើងទៀតអញ្ចឹងមានន័យថាយើងទៅយើងតាំងចិត្តថាត្រូវទៅយកអីមកវិញទៅទៅយកពៀនមកវិញចាត្រូវទៅយកស្អីក៏ដោយទៅបានហ្នឹងយើងទៅឆ្លងទៅហ្នឹងដាច់ខាត់គឺត្រូវទៅបានមកវិញតែយើងអត់ដែរគេថាធំប៉ុណ្ណាយើងគេថាធ្វើតែមិនឲ្យមានលទ្ធផលមកវិញឲ្យបានព្រោះយើងមិនអាចទៅហីមកវិញបាត់ដៃទៅទេចាអូពិសេសមែនតើអញ្ចឹងមានថាយើងមានការតាំងចិត្តដូចជាស្រេចហើយសាលារៀនឬក៏លោកគ្រូលោកសាស្ត្រាចារ្យហ្នឹងគាត់តាំងចិត្តដូចគ្នាគាត់ត្រូវតែនាំទៅគាត់ត្រូវតែមានមកវិញដូចគ្នាចាកុំឲ្យថានាំទៅហីមកវិញទេនាំទៅមកវិញទេនឹងគេគាត់យើងអស់ទឹកចិត្តចាចាដល់ឡៃតាក់ទងទៅនឹងសំណួរខាងបងប្អូនប្រុសវិញដូចគ្នាចាខាងសៀកហៃមានផលលំបាកអីខ្លាំងទេនៅក្នុងការធ្វើកម្រងមួយនេះហើយក៏ដូចជាខាងកំធងដូចគ្នាប៉ុន្តែសូមឲ្យសៀកហៃឆ្លើយមុនចាជាមួយនឹងកម្រងនេះគឺផលលំបាកគឺយើងព្យាយាមសិក្សាទៅលើថាតើនៅក្នុងថ្នាក់រៀនមួយអ្វីដែលគ្រូសាស្ត្រាចារ្យនិងសិស្សគាត់ជួបប្រទះហើយមានបញ្ហាអ្វីដែលការឆ្លងឆ្លើយការបញ្ជូនឯកសារដូចជាព័ត៌មានផ្សេងផ្សេងហ្នឹងគាត់មានផលវិបាកមិនខ្លះហើយបើយើងជួយគាត់តើយើងជួយបានប៉ុណ្ណាអញ្ចឹងភាគច្រើនមុននឹងបង្កើតចាប់ដើមធ្វើគម្រោងយើងបានសិក្សាទៅលើពួកគាត់យើងបានចុះទៅដល់ថ្នាក់រៀនមើលការសិក្សាហើយយើងសួរទៅបងប្អូនថាបើសិនជាមាន tool ឬក៏ application បែបនេះជួយលើបងប្អូនតើវាអាចជួយច្រើនទៅលើការសិក្សាដែរឬទេក៏ដូចជាលោកគ្រូអ្នកគ្រូសាស្ត្រាចារ្យផងដែរអញ្ចឹងយើងប្រមូលនៅព័ត៌មានទាំងអស់នេះយើងចាប់ដើមយកមកគិតទាំងអស់គ្នាជាមួយនឹងលោកគ្រូអ្នកគ្រូសាស្ត្រាចារ្យដែលគាត់បានជួយយើងពីក្រោយនេះហើយគាត់ផ្ដល់ជាគំនិតហើយយើងបង្កើតជា draft មួយហើយចាប់ដើម design ជារូបរាងវាទើបយើងចាប់ដើមធ្វើគម្រោងនេះឡើងចាចាដោយឡែកពេលដែលបងធ្វើ survey ក្នុងការសួរក៏ដូចជាផលវិបាកក៏ដូចជាអាចប្រើការបានដែលយើងមើលទៅឃើញមានមេរៀនឯចដើមថាតើមេរៀនទាំងអស់ហ្នឹងខាងកម្មវិធីអ្នកដាក់ឲ្យម្ដងឬក៏ខាងលោកគ្រូអ្នកគ្រូដែលគាត់ប្រើប្រាស់ជាមួយនឹងបងប្អូនហ្នឹងដាក់ឲ្យគេហៅថា upload ចូលទៅក្នុងហ្នឹងឬក៏យ៉ាងម៉េចដែរហើយអាច apply ទៅសាលាផ្សេងផ្សេងប្រើទៅទូទៅឬក៏អាចទៅសាលានៅតន់មួយចាបាទនេះជាសំណួរល្អយើងបង្កើតនៅ platform នេះឬកម្មវិធីនេះឡើងគឺក្នុងគោលបំណងផ្ដល់ឲ្យសិស្សានុសិស្សលោកគ្រូអ្នកគ្រូសាស្ត្រាចារ្យជាទូទៅប្រើប្រាស់បានអញ្ចឹងបានន័យថាដើម្បីប្រើប្រាស់កម្មវិធីនេះលោកគ្រូអ្នកគ្រូសាស្ត្រាចារ្យសិស្សានុសិស្សគាត់គ្រាន់តែចូលទៅ store app store ឬក៏ play store របស់ Android download ហើយគាត់ register ជាមួយនឹងទូរស័ព្ទដៃគាត់អញ្ចឹងដូច WhatsApp ដែរយើងគ្រាន់តែវាយលេខទូរស័ព្ទយើងចូលគឺយើង log in បានហើយវាមិនមែនផ្ដោតសំខាន់តើតែយើងជាគ្រូទើបយើងបង្កើតជាថ្នាក់រៀនមកនេះអញ្ចឹងបងបងខ្លះដូចយើងជាក់ស្ដែងយើងនៅក្នុង YouTube ឃើញគាត់បង្កើតជា channel គាត់បរៀនទៅលើការសរសេរកូដបរៀនគណិតវិទ្យាលំហាត់មេរៀនហ្គីតាអីហ្នឹងគាត់អាចបញ្ចូលគាត់អាចប្រើប្រាស់ app នេះបង្កើតជា classroom ផ្ទាល់ខ្លួនគាត់ហើយ invite សិស្សនៅក្នុង YouTube គាត់ឲ្យចូលទៅក្នុង app ហ្នឹងទៅខ្លះជាសិស្សនៅក្នុង app ហ្នឹងអញ្ចឹងគាត់អាចដាក់ជាផ្ដល់ជាឯកសារមេរៀនហើយគាត់អាចផ្ដល់ជាតេស្តសមត្ថភាពអីទៅឲ្យសិស្សគាត់នៅក្នុង YouTube ហ្នឹងបានទៀតអូហូអញ្ចឹងយើងដូចជាបង្កើតជា classroom មួយទៅឲ្យពួកគាត់ដែល online អញ្ចឹងចានិយាយជារួមទៅមានន័យថាដូចគ្រូដែលមកបរៀនសិស្សក្នុងថ្នាក់ចាមានន័យថានៅពេលដែលគាត់មានមេរៀនអីក៏ដាក់ទៅឲ្យសិស្សរៀនហើយគាត់អាចឲ្យសិស្សតេស្តឬក៏គេហៅថា
ឲ្យគាត់ធ្វើលំហាត់អីខ្លីៗតាមតែលោកគ្រូអ្នកគ្រូដាក់ទៅហើយលោកគ្រូអ្នកគ្រូនឹងគាត់កែតាមរយៈ app ហ្នឹងមកវិញថាអញ្ចឹងហ្នឹងអញ្ចឹងដូចគ្នាអញ្ចឹងមានន័យថាអញ្ចឹងប្រព័ន្ធមួយនេះវា replaceable ទៅតាមមុខជំនាញក៏ដូចជាទៅតាមអ្នកដែលប្រើប្រាស់មិនថាអញ្ចឹងចាចាអញ្ចឹងដូចថាអ្នកចង់រៀនភាសាចិនអញ្ចឹងទៅអញ្ជើញអ្នកគ្រូចិនណាមួយមកអញ្ចឹងគាត់និយាយអញ្ចឹងទៅណា10អ្នកឬក៏20អ្នកសិស្សអីអញ្ចឹងទៅចាតិចទៀតទៅអាគីអីវាអាចថាជួលលេងសឹកដាច់ណាដោយសារដោយសារម្នាក់អ្នករៀនតាមផ្ទះប្រើ app ចាថាអត់តាមអនឡាញអត់ទៅចាអញ្ចឹងញ៉ាត់គេរលរឿងណាចាតែ like កំធងវិញថាតើផលលំបាកអីខ្លះតម្រាំតែអាចរកឃើញ project មួយនេះហើយចំណាយពេល3ខែថាតើអត់មានពេលសម្រាប់អីសោះតើមកឬក៏យ៉ាងម៉េចដែរចាឬក៏គិតថាងាយស្រួលសម្រាប់បងអូនផលលំបាកមានច្រើនដំបូងឡើយគឺយើងងងឹតមានន័យថាយើងអត់ដឹងពីអាហ្នឹងថាចេញជារូបអីដំបូងឡើយលងឹតយើងបានធ្វើការជាមួយខាងសិស្សច្បងអីផ្សេងផ្សេងដែរដែលគាត់ធ្លាប់មានបទពិសោធន៍ពីបារាំងចាហើយគាត់ធ្វើការនៅជប៉ុនអញ្ចឹងគាត់កាយយើងម្ដងតិចម្ដងតិចហើយខ្ញុំមាន supervisor នៅជនជាតិចិនគាត់ជា doctor ដែរគាត់ណែនាំយើងពីមួយផ្នែកទៅមួយផ្នែកយើង learn ពីហ្នឹងតិចបន្តួចឯងប៉ុន្តែយើងមានមហិច្ឆតាដែរយើងគិតថាអូខេគេធ្វើបានគេធ្វើអានឹងបានយើងត្រូវតែធ្វើដែរយើងធ្វើដបពីគេហើយយើងធ្វើដើម្បីកម្ពុជាយើងពេលហ្នឹងអញ្ចឹងក៏យើងចាប់ផ្ដើមធ្វើរយៈពេលយូរលើសពី3ខែយើងចូលដល់ឥឡូវចង់2ឆ្នាំហើយចាក្នុងការធ្វើអាហ្នឹងហើយខ្ញុំម្នាក់ឯងអាចធ្វើវាបានទាំងស្រុងទេអញ្ចឹងបាទខ្ញុំទៅសហការជាមួយខាងណតនជាអតីតសកលវិទ្យាល័យហើយរួមរៀងជាមួយសិស្សកំពុងតែសិក្សាហ្នឹងដែលជា outstanding student I work ជាមួយគាត់ together ដើម្បីមូម្ដងបន្តិចម្ដងបន្តិចលំបាកមែនទែនមួយខែពីរខែទៅចេញបន្តិចមួយខែពីរខែទៅចេញបន្តិចពេលខ្លះដំបូងឡើយយើងត្រូវបញ្ចូលតន្ត្រីយើងត្រូវមើលពាក្យបិចរាប់ពាន់ពាក្យក្នុងការធ្វើវាដើម្បីឲ្យស្គាល់ពាក្យស្គាល់អីហ្នឹងចាឯកសារអូនយកមកពីខាងណាដែរពាក្យបិចយើងមាន free នៅលើ internet ដែលគេមាន open source មួយចំនួនតែយើងអាចឲ្យយើង learn បានព្រោះអីជាធម្មតាគេ learn មុនយើង20ឆ្នាំហើយហើយចាអញ្ចឹងគេមានតន្ត្រីថា data មួយចំនួនហ្នឹងគេ open source យើងយកមកយើង train open source ហងៃយើង learn ជាមួយ data open source ហើយប៉ុន្តែឲ្យតែយើង learn ជាមួយ data open source ហ្នឹងជោគជ័យយើងយក data ជាហៅថា official យកមកដាក់ក្នុងហ្នឹងយើងគ្រាន់តែប្រើ technology ដែលយើងមានស្រាប់ហ្នឹងទៅធ្វើវាមកចំណាយពេលខ្លីគ្រាន់តែបដូរ data ចាអញ្ចឹងគូកបាម៉ាស៊ីនមួយហ្នឹងគឺនឹងស្គាល់តាម data ថ្មីរបស់យើងហ្នឹងចាចាអត់ដល់ like តកតងទៅនឹងអូនលើកឡើងអំពីថាប្រទេសគេផ្សេងមានដូចជាប្រទេសណាខ្លះហើយវាមានភាពខុសប្លែកគ្នាទេឬក៏ដូចគ្នាវាមានការវិវត្តផងវា revolution ផងវាពីមួយឆ្នាំទៅមួយឆ្នាំពី5ឆ្នាំទៅ5ឆ្នាំចាដំបូងឡើយគឺយើងសម័យមើលថា Google Translation គឺអត់មានអ្នកគេប្រើចាហើយមុននឹងទៀតគឺប្រើ dictionary ចា translate ពាក្យនិងពាក្យចាចា by apple ចិញ្ចផ្លែប៉មចាចាការវិវត្តរបស់វាមកដល់មួយទៀតគឺ sentences translation paragraph បាទ paragraph បើនិយាយភាសាខ្មែរយើងប្រហែលជា5ឆ្នាំមុនគឺអត់ work properly មានន័យថាលើក work អត់ល្អចាដំណើរការល្អរហូតដល់ data ហ្នឹងគេសិក្សា time ទៀតគេធ្វើឲ្យវាល្អជាភាសាខ្មែរប៉ុន្តែអត់មានជីវរទេចាត្រូវទេបងចាมันអាចនិយាយពីសំឡេងឬក៏និយាយពីសំឡេងហើយគាត់មកប្រែវាល្អមើលហ្នឹងបាទអញ្ចឹងដល់ឆ្នាំចុងក្រោយពីឆ្នាំនេះមួយឆ្នាំជាងហ្នឹងទៅភាសាខ្មែរយើងបានអភិវឌ្ឍចេញជា voice ចាចាចេញជា voice ហើយយើងមាន institution របស់យើងពីកម្ពុជាដែរយើងទៅប្រទេសជប៉ុនហ្នឹង work ជាមួយគាត់ដើម្បីខ្ញុំជាផ្នែកមួយនៅក្នុងហ្នឹងដែរដែល work ជាមួយ translation ហ្នឹងហើយ voice ហ្នឹងដើម្បីឲ្យធ្វើវានៅក្នុង application មួយរបស់ជប៉ុនដែលយើងមានភាសាខ្មែរយើងក្នុងនឹងដែរចាហើយដល់ក្រោយមកទៀតគឺចាប់ដល់វាមានពាក្យជា sentence មានជា voice យើង moving forward ទៅកាន់ communication អហទំនាក់ទំនងចាចា chatbot នៅក្នុង Facebook ចាចាភាសាឥឡូវគេអត់ប្រើភាសាខ្មែរប៉ុន្តែខ្មែរយើងធ្វើបានហើយចា chatbot ហ្នឹងអញ្ចឹងបន្ទាប់ពី chatbot ជា sentences to sentence ជាប្រយោគទៅប្រយោគចាចាអញ្ចឹងគឺយើងបាន implement technology ថ្មីមួយទៀតចុងក្រោយហ្នឹងដែលយើងអាចយកបញ្ញន្តទៅជាសំឡេងយើងនិយាយថាតើអ្នកសុខសប្បាយទេនិយាយជាសំឡេង convert ទៅជាពាក្យបិចយកទៅធ្វើក្នុង chatbot ខ្លាយជាបកប្រែជាពាក្យបិចបន្ទាប់មកបានយកអាពាក្យបិចហ្នឹងមកខ្លាយជាសំឡេងវិញត
ta យើងប្រើពេលយូរទេនៅក្នុងការឆ្លងចង់ឬក៏លឿនឆ្លងឆ្លងអត់ប្រើពេលយូរទេលឿនលឿនក្នុងការយើងអត់តាន់បានសាកជាមួយ big data ប្រហែលជា big data យើងនឹងអាចមាន challenge តិចតួចកើតឡើងនៅក្នុងហ្នឹងព្រោះរងឲ្យយើងធ្វើត្រឹមតែ small data ដើម្បីតែលោមប្រហែលជា big data ខ្ញុំគិតថានឹងមាន challenge ប៉ុន្តែ challenge កើតមកគ្រប់ពេលវេលាបញ្ហាមួយទាំងអស់ហ្នឹងកើតមកគ្រប់ពេលវេលាអញ្ចឹងយើង accept ជាមួយ challenge ហ្នឹងហើយយើងក៏រត់ដំណោះស្រាយបាទរត់ដំណោះស្រាយចាចាអរគុណមែនតើចាអឺដោយឡែកតាក់ទងទៅនឹងកម្រងទាំងពីរនេះចង់ដឹងខាងលោកសាស្ត្រាចារ្យវិញថាតើនឹង apply ក្នុងការប្រើប្រាស់ទូទាំងប្រទេសឬក៏គេហៅថាទំហំធំពេលណាដែរចាបាទសម្រាប់កម្រងទាំងពីរនេះយើងមាន plan ហើយនឹងយើងមានកម្រងថាយើងចង់នឹងដាក់ឲ្យប្រើប្រាស់ជាទូទៅដោយខាងនិស្សិតគាត់បានលើកឡើងហើយប៉ុន្តែដោយសារតែឥឡូវហ្នឹងយើងកំពុងតែ work ជាមួយគេថា develop បាន develop វានៅឡើយទេយើងកំពុងតែធ្វើវានៅឡើយទេហើយបន្ទាប់ពី develop មកយើងនឹង test ឲ្យវា well done បានថាយើងនឹង test ឲ្យវាល្អនៅក្នុងការប្រើប្រាស់សិនបានថាដូចជា NU classroom យើងនឹងដាក់ឲ្យណតុនគាត់ប្រើមុនគេនៅពេលដែលណតុនគាត់ប្រើទៅមានបញ្ហាយើងព្យាយាមកែបញ្ហានឹងបានល្អហើយបានយើង provide ជា public NU robot ដូចគ្នាអ្វីដែលយើងកំពុងធ្វើគឺយើងកំពុងតែបៀខួរក្បាលមួយនៅពេលដែលយើងរួចរាល់ខួរក្បាលហើយយើងតេសបានន័យថាភាគរយនៃការខុសវាតិចតួចយើងនឹងចាប់ផ្ដើមដៀលជាខ្លួនប្រាណដូចរ៉ូបូតអញ្ចឹងហើយជាគោលដៅរបស់យើងដំបូងគឺយើងចង់ដាក់នៅសាលាណតុនដូចគ្នាឲ្យគាត់ឲ្យអ្នកដែលគាត់ទៅ visit ណតុនឬក៏និស្សិតដែលគាត់ចង់ទៅរៀននៅសាកលវិទ្យាល័យណតុនគាត់អាចសួរព័ត៌មានពីរ៉ូបូតហ្នឹងបានថាណតុនមានមុខវិជ្ជាអ្វីខ្លះមានសកលមានមហាវិទ្យាល័យអ្វីខ្លះហើយមហាវិទ្យាល័យមួយមួយនឹងមានអ្នកណាដែលជាប្រធានផ្នែកឬក៏ប្រវត្តិសកលវិទ្យាល័យណតុននេះគឺយើងនឹងធ្វើឲ្យចេញហើយដំណើរការពីសកលវិទ្យាល័យណតុនទៅអាហ្នឹងគឺជា plan ដែលពួកខ្ញុំហើយនឹងនិស្សិតសាស្ត្រាចារ្យដឹកនាំទាំងអស់នោះគឺយើងមានកំណត់ថានឹងដាក់ឲ្យអញ្ចឹងសិននៅពេលដែលវាល្អហើយយើងនឹងចា provide free អឺមួយទៀតនេះខ្ញុំចង់ដឹងថាតើតើក្នុងការ provide នេះអនាគតទៅគឺអាចថាយើង download ប្រើដូចជា app ទូទៅដែរមិនថាអញ្ចឹងហើយសម្រាប់សាលាណូតុនផ្ទាល់មានកូដដៅអីខ្លះតើតើទៅនឹងឃើញតើតើប្រព័ន្ធ IT យើងឃើញថានិស្សិតគាត់មានស្នាដៃច្រើនដែលជាអតីតនិស្សិតក៏ជានិស្សិតនៅទីនោះចាហើយឬក៏យើងមានការ research ឬក៏តំណែងតំណងទៅពីខាងណាដែរដើម្បីជួយជ្រោមជ្រែងពួកគាត់ចា៎ហើយមួយទៀតនេះខ្ញុំចង់ភ្ជាប់សំណួរនេះផងដែរតកតងទៅនឹងគណិតដែររកឃើញនេះសុទ្ធតែជានិស្សិតដែលគាត់ផ្ដើមដោយខ្លួនឯងឬក៏មានការចងល់បង្ហាញពីខាងណាឬក៏គ្រូអាចថានឹកឃើញទៅឲ្យគាត់ស្រាវជ្រាវឬក៏ពួកគាត់នឹកឃើញខ្លួនឯងហើយយើងជួយគាត់មានតែជួយមានតែគាត់មាន idea ហើយយើងជួយបន្ថែមក៏ដូចជាជួយ support គ្រប់គ្រងគាត់ចា៎បាទសូមអរគុណសម្រាប់សំណួរបាទភាគច្រើននៃគម្រោងយើងនិស្សិតគឺគាត់ប្រផុសជា idea ហើយយើងផ្ទាល់ជាថ្នាក់ជាគ្រូជាអ្នកដែលនៅពីក្រោយពួកគាត់ហ្នឹងគឺយើងមើលថា idea គាត់ហ្នឹងច្រឡោះប្រហោងឬក៏ខ្វះកន្លែងណាដើម្បីធ្វើម៉េចដើម្បីឲ្យរបស់មួយហ្នឹងវាអាចឈានទៅដល់ការប្រកួតប្រជែងជាលក្ខណៈអន្តរជាតិបានធម្មតាបើយើងយកគម្រោងមួយទៅប្រកួតជាលក្ខណៈអន្តរជាតិដូចនៅប្រទេសអង់គ្លេសអញ្ចឹងយើងអាចយក simple ដូចឧទាហរណ៍ថាយើងគាត់បើដូច series ដដែលយើងអាចយកទៅតែយើងមានអ្វីដែលប្លែកពីគេបើដូច Google Classroom ដដែលយើងអាចយកទៅតែយើងមានអ្វីប្លែកពីគេអាហ្នឹងហើយគឺជាអ្វីដែលពួកខ្ញុំដែលជាសាស្ត្រាចារ្យនឹងដូចជាថ្នាក់ដឹកនាំនៅសាកលវិទ្យាល័យហ្នឹងរុញបើថាយើងមើលកំណត់គាត់ហើយអាកន្លែងណាដែលយើងគិតថាវាជាចំណុចសំខាន់ដែលគួរតែបន្ថែមដើម្បីឲ្យរបស់ហ្នឹងវាប្លែកគេចាចាអញ្ចឹងមានន័យថាមិនថាសាស្ត្រាចារ្យក៏ដូចជានិស្សិតបងប្អូនចំនួនក្រោយហ្នឹងគាត់ត្រូវតែសិក្សាស្រាវជ្រាវប្រព័ន្ធ technology លើពិភពលោកហ្នឹងឲ្យបានទាន់សភាពការឲ្យបានយើងក្តាប់ព័ត៌មាននឹងបាននៅក្នុងដៃទាំងអស់បានយើងអាចរកអ្វីមួយដែលថ្មីហើយលើសគេបានយើងអាចដាក់ទៅប្រកួតប្រជែងជាមួយនឹងបណ្ដាប្រទេសផ្សេងៗមិនថាអញ្ចឹងចាចាជាចុងក្រោយថាតើលោកសាស្ត្រាចារ្យមានពាក្យពេចន៍អ្វីផងដែរដើម្បីទៅដល់បងប្អូននិស្សិតចំនួនក្រោយក៏ដូចជាគេហៅថា
ក្មេងយុវវ័យយុវតីយុវជនចំនួនក្រោយណាដែលគាត់មានកម្រិតស្រឡាញ់ផ្នែក IT ហើយធ្វើម៉េចយើងដឹងហើយថាបច្ចុប្បន្ននេះមិនថាតែសម្រាប់សេដ្ឋកិច្ចក៏គេហៅថាសេដ្ឋកិច្ច Digital ចាតាក់ទងទៅនឹង Finance ក៏ Finance Digital ជាងស្អីស្អីសុទ្ធតែប្រើប្រព័ន្ធ Technology ទាំងអស់អញ្ចឹងថាតើពួកគាត់ត្រូវធៀបខ្លួនយ៉ាងម៉េចដើម្បីឲ្យដើរទៅទាន់ទៅនឹងសម័យកាលនេះផងដែរចាបាទសូមអរគុណជាចុងក្រោយខ្ញុំអត់មានពាក្យអីច្រើននៅក្នុងការផ្ដាំផ្ញើបងប្អូនជំនាន់ក្រោយទេគ្រាន់តែខ្ញុំចង់ជំរាបពួកគាត់ថាកុំខ្លាចនៅក្នុងការចាប់ផ្ដើមរៀនមុខវិជ្ជា IT អ្នកមួយចំនួនគាត់ចេះថាហ៊ាន IT តខួរក្បាលល្អហ៊ាន IT តបកាយកណិតហ៊ាន IT តយើងចេះអង់គ្លេសមែនទេរៀនអីក៏ដោយឲ្យតែយើងមានចិត្តថាយើងបដិសចិត្តយើងឲ្យស្រឡាញ់មុខវិជ្ជានឹងសិនហើយយើងព្យាយាមវាខ្ញុំជឿថាអ្នកណាក៏អាចធ្វើបានហើយអ្នកណាក៏អាចរៀនមុខវិជ្ជានឹងបានដែរបាទចាអត់ដែលឡែកខាងកំធុងក៏ដូចជាសៀកហើយចាជាចុងក្រោយខ្ញុំមានពាក្យផ្ដាំផ្ញើទៅបងប្អូនជំនាន់ក្រោយជាពិសេសបងប្អូនដែលកំពុងបញ្ចប់ការសិក្សាថ្នាក់ទី12ខ្ញុំថាសូមចំណាយពេលវេលាទៅលើបច្ចេកវិទ្យាបានច្រើនពីព្រោះតែបច្ចេកវិទ្យាឥឡូវគឺមានសារៈសំខាន់ណាស់នៅលើ business ឬ industry គ្រប់ business ទាំងអស់មិនថា banking មិនថា restaurant មិនថាអីគ្រប់ទាំងអស់គឺត្រូវការបច្ចេកវិទ្យាជាចម្បងសម្រាប់គ្រប់គ្រងព័ត៌មានរបស់គាត់ហើយមិនទាមទារឲ្យខ្លាំងឬក៏ថាជា engineer យ៉ាងហោចណាស់គាត់អាចប្រើប្រាស់បច្ចេកវិទ្យានឹងបានដោយមានប្រសិទ្ធភាពចេះចូលទៅក្នុង internet មើលឯកសារស្វែងយកឯកសារថ្មីថ្មីមកនឹងគឺគ្រប់គ្រាន់សម្រាប់អភិវឌ្ឍហាប្រទេសឬក៏អភិវឌ្ឍលើការអប់រំនៅលើប្រទេសយើងដូចគ្នាអញ្ចឹងជាចុងក្រោយសរុបសេចក្តីមកចំណាយពេលវេលាទៅលើបច្ចេកវិទ្យាប្រើពេលយើងរៀនបច្ចេកវិទ្យារៀនប្រើក៏គ្រប់គ្រាន់ណាចាចាអរគុណច្រើនចាសិហៃសម្រាប់ខ្ញុំវិញគឺទៅកាន់បងប្អូនដែលរៀបនឹងចូលថ្នាក់University Scholarship Line ហ្នឹងហើយជាមួយនឹងអ្នកដែលកំពុងរៀនបើសិនជាស្រឡាញ់ខាងបច្ចេកវិទ្យា IT នេះសូមកុំព្យាយាមបោះបង់ចោលយើងព្យាយាមទៅមុខរៀនសូត្របន្ថែមជាពិសេសនៅពេលដែលយើងមាន idea គឺចាប់ផ្ដើមធ្វើការទៅលើ idea របស់យើងព្រោះអីបើយើងគិតថា idea យើងល្អជោគជ័យយើង work hard ទៅលើវាទៅយើងនឹងទទួលបាន result ហើយហើយជាចុងក្រោយក៏សូមអរគុណបងហើយជាមួយនឹងខាងសកលវិទ្យាធិការណតុនដែលគាត់បានជួយជ្រោមជ្រែងពួកខ្ញុំតាំងពីមានគំនិតរហូតដល់ក្លាយទៅជា product ហើយរហូតដល់បានពាននេះផងដែរព្រោះអីបើយើងពេលខ្លះយើងមាន idea យើងមានគំនិតប៉ុន្តែខ្វះអ្នក support ខ្វះអ្នកជួយជ្រោមជ្រែងយើងអាហ្នឹងក៏យើងពិបាកនឹងយកគំនិតយើងចេញឲ្យបានឆាប់រហ័សឲ្យគេឃើញដែរចាចាសូមអរគុណដល់លោកសាស្ត្រាចារ្យហើយអរគុណដល់បងប្អូនចាដែលបានចំណាយពេលមមាញឹកក៏ជាទើបតែត្រឡប់មកពីអង់គ្លេសវិញមានការហត់នឿយហើយហើយអញ្ជើញមកធ្វើបទសម្ភាសជាមួយនឹងកម្មវិធី B2B របស់យើងខ្ញុំទៀតចាសូមអរគុណចាចាសូមទទួលបានជោគជ័យបន្ថែមទៀតចាចាក៏សូមអរគុណដល់ទស្សនិកជនផងដែរចាដែលតែងតែចំណាយពេលទស្សនារាល់កម្មវិធី B2B ព្រោះជាកម្មវិធីរបស់នាងខ្ញុំទាំងអស់ជាពិសេសនោះគឺកិច្ចសម្ភាសពិសេសពិសេសជាមួយនឹងវិក្កាមរបស់យើងដើម្បីចែករំលែកនៅព័ត៌មានពិតពិតក៏ដូចជាព័ត៌មានតកតងទៅនឹងសេដ្ឋកិច្ចជាតិក៏ដូចជាតកតងទៅនឹងតិចណូឡូជីនៅក្នុងប្រទេសកម្ពុជារបស់យើងក៏ដូចជាពិភពលោកដែលមានការតបភ្ជាប់យើងឃើញហើយថាបច្ចុប្បន្នគឺជាសម័យសេដ្ឋកិច្ច Digital ចាអញ្ចឹងអ្វីៗគឺសុទ្ធតែយើងប្រើប្រាស់ប្រព័ន្ធតិចណូឡូជីទាំងអស់យើងដើម្បីឆ្លៀតយកប្រយោជន៍ទាំងនោះគឺយើងជាយុវជនក៏ដូចជាអ្នកជំនាន់ក្រោយគឺធ្វើយ៉ាងណាមានចំណេះដឹងក៏ដូចជាអាចចេះប្រើប្រាស់នៅប្រព័ន្ធតិចណូឡូជីទាំងអស់នោះដើម្បីជាប្រយោជន៍ក្នុងសង្គមក៏ដូចជាប្រយោជន៍ខ្លួនឯងផ្ទាល់ផងដែរចា៎ពីកម្មវិធីសូមអរគុណនិងសូមគោរពលាចា៎